ក្រុមហ៊ុនផលិតរថយន្តបាទធំល្បៃល្បាញនៅក្នុងពិភពលោកបាទ Toyota ក្រុមហ៊ុនផលិតរថយន្តឲ្យបានជាង10លានគ្រឿងបាទនៅទូទាំងពិភពលោកនៅក្នុងឆ្នាំទីតែម្ដងហើយនេះគឺជាឆ្នាំទី2បាទជាប់គ្នាហើយដែលក្រុមហ៊ុនបាទរយៈមួយនេះបង្កើនទិន្នផលផលិតកម្មប្រចាំឆ្នាំច្រើនមិនធ្លាប់មានបែបនេះនោះទេបាទ ក្រុមហ៊ុន Toyota កំពុងត្រៀមបង្កើនផលិតផលផលិតកម្មរថយន្តឲ្យបានរហូតដល់ជាង10លានគ្រឿងនៅទូទាំងពិភពលោកក្នុងឆ្នាំ2024នេះដោយសាររថយន្តប្រភេទ Hybrid របស់ខ្លួនលក់ដាច់ខ្លាំងនិងស្របពេលស្ថានភាពគង្វាក់បន្ទះឈីបរថយន្តនិងគ្រឿងបង្គុំរថយន្តផ្សេងៗក៏កំពុងធូរស្រាលយោងតាមការចោទផ្សាយរបស់សារព័ត៌មាន Japan Nikkei បានឲ្យដឹងថាសម្រាប់ឆ្នាំ2024 ក្រុមហ៊ុនផលិតរថយន្តខ្នាតយករបស់ពិភពលោកមួយនេះបានកំណត់គោលដៅផលិតរថយន្តឲ្យបានចំនួន3លាន4សែនគ្រឿងនៅក្នុងប្រទេសជប៉ុននិងចំនួន6លាន9សែនគ្រឿងនៅបរទេសហើយទួលេខនេះរួមបញ្ចោទាំងម៉ាកយីហោប្រណិតលុចស៊ីសរបស់ខ្លួនផងដែរទោះជាយ៉ាងណាជុំវិញបញ្ហានេះអ្នកណនពីក្រុមហ៊ុន Toyota បាននិយាយយ៉ាងคล័យថាសេចក្តីរាយការណ៍ខាងលើនេះមិនមែនជាអ្វីដែលក្រុមហ៊ុនបានប្រកាសផ្ទាល់នោះទេសារព័ត៌មាន Nikkei បានចោទផ្សាយថាក្រុមហ៊ុន Toyota នឹងកំណត់តនភារផលិតកម្មប្រចាំឆ្នាំឲ្យបានច្រៀង10លានគ្រឿងហើយថាក្រុមហ៊ុននេះក្រុងផលិតរថយន្តនគីសនីឲ្យបានប្រមាណ25ម៉ឺនគ្រឿងក្នុងឆ្នាំ2024និងចំនួន60ម៉ឺនគ្រឿងក្នុងឆ្នាំ2025ក្រុមហ៊ុន Toyota បាននិយាយកាលពីខែមុនថាខ្លួនផលិតរថយន្តបានចំនួន9លាន200,000គ្រឿងនៅ11ខែដំបូងនៃឆ្នាំ2023ហើយប្រមាណ1ភាគ3នៃរថយន្តដែលខ្លួនលក់ចេញទូទាំងពិភពលោកសម្រាប់រយៈពេលនេះគឺរថយន្ត Hybrid ដែលប្រសង់លេយអាគីសនី